ជាទូទៅប្រជាជនខ្មែរយើងភាគច្រើនមិនមែនមានម្ហូបតែមួយមុខនោះទេមុខម្ហូបគឺមានច្រើនប្រភេទទាំងសម្លទឹកខ្មែរនិយមធ្វើសម្លឆានិងប្រភេទមុខម្ហូបអាហារអន្លក់ជាពិសេសគឺទឹកគ្រឿងអន្លក់ខ្ចីនេះឯង